បាទសូមគោរពអញ្ញាតជំរាបសួរពុកម៉ែបងប្អូនតាមបណ្ដារាជធានីខេត្តទាំងអស់គ្នាពុកម៉ែបងប្អូនថ្ងៃនេះខាងបងប្អូនកាត់តុកថ្មីចូលបានមួយគ្រឿងទៀតហើយ Nissan Frontier ឆ្នាំផលិតឆ្នាំ05ពុកម៉ែបងប្អូនណាឡានលេងជាមួយបំពាក់ជាមួយជាគៀងគុជរួចជាស្រេចពុកម៉ែបងប្អូនណាផ្លាកលេខពីអសក្បាល B ពុកម៉ែបងប្អូនហើយឡានស្អាតពុកម៉ែបងប្អូនណាឡានស្អាតណាស់មួយគ្រឿងនេះពុកម៉ែបងប្អូន អត់មានប្រវត្តិបុកប៉ះទេម៉ាស៊ីនអត់ហុយអត់ហើយពុកម៉ែបងប្អូនណាជាមួយសបកកង់អីថ្មីថ្មី4គ្រាប់ម៉ែបងប្អូនហើយជាប្រភេទឡានសនំពុកម៉ែបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទ Nissan Frontier ប្រភេទឡានសនំសនំប្រភេទឡានស្អាតស្អាតអាចមកមើលខាងបងប្អូនបានពុកម៉ែបងប្អូនណាមានច្រើនគ្រឿងសម្រាប់ជ្រើសរើសណាពុកម៉ែបងប្អូនច្រើនមែនតើម៉ែបងប្អូនណា ហើយមួយគ្រឿងនេះឆ្នាំផលិតឆ្នាំ05បងប្អូនម៉ាស៊ីនប្រអប់លេខស្ងាត់ណាស់បងប្អូនអើយស្ងាត់មែនតើហើយជាប្រភេទឡានសនំលះស្អាតទៀតបងប្អូនណាពុកម៉ែបងប្អូនមើលសាច់ដែកទឹកថ្នាំមកជុំនៅស៊ីនសឹងទាំងអស់ហើយបងប្អូនស្អាតនិយាយរឿងបុកប៉ះអត់មានទេបងប្អូនអត់មានបុកប៉ះទេហើយជាមួយសបកកង់ឲ្យថ្មី4គ្រាប់ពុកម៉ែបងប្អូន មួយប្រភេទឡានស្អាតណាបងប្អូនជាមួយឯកសារគ្រប់មួយឈីអីខាងបងប្អូនទៅតម្លើងឲ្យថ្មីបងប្អូនណាហើយកន្លុកពលាតអីនៅសនំស៊ីនស្អាតណាបងប្អូនមកគ្រឿងនេះដែរក្នុងលឿងបងប្អូនក្នុងនៅលឿងក្នុងលឿងហើយមានកម្រាលតាប់ឡូហើយរួចជាស្រេចហើយលេង highlight ស្រោមពុកហើយទៀតបងប្អូន ក្លុកកលៀតអីខ្ចីបងប្អូនណាស្អាតលះតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានលះលះសនំសនំអាចមកមើលខាងបងប្អូនបានបងប្អូនណាហើយជាមួយទ្រុងក្រោយអីនៅលះស្អាតភ្លឹងតែម្ដងហើយក្លុកកលៀតលះហ៎ពុកម៉ែបងប្អូនក្លុកកលៀតនៅលះថ្មីល្អសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទឡាន Nissan Frontier លះភេទឡានស្អាតពុកម៉ែបងប្អូនណាមកមើលខាងបងប្អូនបាននេះជាមួយក្លុកកលៀតខាងតកង់ពុកម៉ែបងប្អូនក្លុកកលៀតអីនៅលះឡានស្អាតណាពុកម៉ែបងប្អូនជាមួយក្លុកកលៀតអីនៅលះស្អាតហើយសាច់តាប់ឡូជាមួយវលីនចកោតឯនៅស្អាតលះតែម្ដងមានឡានលេងរៀបចំហើយបងប្អូនណាឡានសបកកង់នៅថ្មីថ្មី4គ្រាប់ហើយចង្គៀងគុជអីភ្លឺបងប្អូនម្ចាស់គាត់ដូរអាល្អបើកជប់ភ្លឺប្លុកម៉ាស៊ីនបងប្អូនប្លុកម៉ាស៊ីនជាមួយប្លុកម៉ាស៊ីនសាច់ម៉ាស៊ីនអីនៅស្អាតណាបងប្អូនអត់មានប្រវត្តិបុកប៉ះទេពុកម៉ែបងប្អូនណាមួយគ្រឿងនេះជាមួយប្រវត្តិបុកប៉ះអត់មានទេសម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍អីអាចមកមើលផ្ទាល់បានឡាននៅភ្នំពេញបងប្អូនណាមានឡានចង់យកមកវាយដូរខាងបងប្អូនមានវាយដូរបងមលុះឲ្យបានបងប្អូនហើយជាចុងក្រោយក៏សូមអរគុណនិងសូមជម្រាបលា។